ម្ចាស់អាជីវកម្មយើងត្រូវតែមានភាពឆ្លាតវៃនៅក្នុងការចំណាយរបស់យើងមានបានអន្តទានមួយពិតចាំបាច់ណាស់ចុះទម្រាំ2បានអន្តទានរបស់ធនាគារ Maybank ស្នាមួយបានដល់ទៅ2 Visa 1 American Express 1រាល់ការទូទាត់លោកអ្នកទទួលបានទឹកប្រាក់ត្រឡប់មកវិញរហូតដល់ទៅ 1% ឥតដែនកំណត់ទំហំអន្តទានអាចស្នើរហូតដល់ទៅ$200,000ហើយអត់គិតការប្រាក់រហូតដល់ទៅ45ថ្ងៃបើគិតទៅដោយបញ្ចុះតម្លៃបាន 1% រាល់ការចំណាយរបស់យើងម្ដងអញ្ចឹងមិនត្រឹមតែប៉ុណ្្នឹងទេម្ចាស់បាន Platinum អាចប្រើប្រាស់សាររងចាំបែប Premium និងទទួលបានការបញ្ចុះតម្លៃតាមភោជនីយដ្ឋានធំៗនៅប្រលានយន្តហោះជាង 1,500 កន្លែងប្រណិតភាពនៃការទូទាត់ជំរឿនឆ្លាតវៃជាមួយនឹងបានអន្តទានរបស់ធនាគារ Maybank